អីតែ
ឬក៏តាមខេត្តរបស់បងប្អូនអាចទំនាក់ទំនងទៅតាមលេខទូរស័ព្ទនិង Telegram ឬក៏អាចទំនាក់ទំនងទៅតាម Page EE Black Nine របស់ក្រុមហ៊ុនតន់ទិញចាប់ពី10ដុល្លារឡើងទៅនិងទទួលបានតម្លៃបោះដុំកុំបងកាន់តែច្រើនទទួលបានតម្លៃកាន់តែពិសេសបងប្អូនចូលរួមលក់តែកិនសឹងម៉ៃអ៊ីដោយបានចូលរួមចែករំលែកសុខភាពល្អៗទៅកាន់បងប្អូនខ្មែរយើងទូទាំងប្រទេស